គោរពជំរាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកាន់ Channel TKa Life បាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកខោរាសាហុងស៊ុយចិនសែដែលត្រូវនៅថ្ងៃពុធទី 3 ខែមិនិនាឆ្នាំ 2021 លើកមកជំរាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីកុំអោយខាតពេលវេលាយូរសូមតាមដានសន្តាប់ទាំងអស់គ្នាតាមក្បួនហុងស៊ុយ បានបញ្ជាក់ថាអ្នកដែលកើតចំឆ្នាំមហាសំណាងទាំង 7មានឆ្នាំឆ្លូវរោងម៉ាសាញ់មុំីម៉ែវនិងឆ្នាំកុលនៅក្នុងថ្ងៃនេះលោកអ្នកផុតទុកអស់ភ័យជួបតែលាភសំណាងកាក់កបនឹងមុខរបរខ្លាំងលុយធំហូតជោគផ្ទះលើករាសីអង្គុយលើគំនរទ្រព្យសម្បត្តិដ៏មហាសាលប្រកបទៅដោយសិរីសួស្តីបុលសុខ គ្រប់ប្រការដែលចាត់ថាជាថ្ងៃមហាសំណាងមហាមង្គលបវរមហាប្រសើរចាប់ពីពេលនេះតរៀងទៅតាមជើងលេខបានបញ្ជាក់ទៀតថាលោកថ្ងៃនេះដែរលោកអ្នកនឹងមានលៀបធំចូលមកផ្ទួនផ្ទួនធ្វើឲ្យជួនកាលលោកអ្នកហត់នឿយនឹងការប្រមូលទុកដាក់ទ្រព្យសម្បត្តិមាសប្រាក់លើសពេលណាណាទាំងអស់ឆ្នាំឆ្លូវគោនាំលៀបនាំជ័យនាំសុភមង្គល ប្រាថ្នាអ្វីបានសម្រេចដោយបំណងម៉ោងនៃលៀបសំណាងគឺម៉ោង 5:00 ព្រឹកដល់ម៉ោង 4:00ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ត្នោតលេខនៃលៀបសំណាងគឺលេខ 789សូមលោកអ្នកខមមិនលេខ789ដើម្បីយកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀរដូចជាទឹកបាក់ទំនប់អញ្ចឹងដែរចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវ រាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទុំអ្នកទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកម្រៃបាន ក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុំជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកុំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេឆ្នាំរោងពស់នាគរាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចដោយបំណង ធ្វើកិច្ចការងារតូចធំមានតែអ្នកជួយគ្រប់គ្រងទំនប់បំរុងសពគ្រប់បែបយ៉ាងម៉ោងនៃលៀបសំណាងគឺម៉ោង 8 ព្រឹកដល់ម៉ោង 10 យប់ពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចលេខនៃលៀបសំណាងគឺលេខ 123សូមលោកអ្នកខមមិនលេខ 123ដើម្បីយកលៀបសម្បត្តិអុកញ៉ាបារមីទេវតាស្ដេចញាតសៀចេញភ្លាមសៀចេញភ្លាមនិងនាំសំណាងល្អ ចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំរោងរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទុំអ្នកទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ ហើយអាចរកផលកម្រៃបានគ្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកុំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមនាំលាភអបប្រាចិញ្ចឹមមានលាភមានជ័យ មានមនុស្សមនីជាច្រើនគោរពស្រឡាញ់រាប់អាននិងសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 7 ព្រឹកដល់ម៉ោង 7 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ403សូមលោកអ្នកខមមិនលេខ443ដើម្បីយកលៀបសម្បត្តិអ្នកមានជាន់ខ្ពស់និងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀរចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់ រាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់
នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំមមីសេះនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ333សូមលោកអ្នកខមមិនលេខ333ដើម្បីយកលៀបសម្បត្តិសម្ពោលួងបារមីទេពតាស្ដេចនាគនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំមមែពពែមាសមានបារមីដែលចាស់មានអំណាចមានមនុស្សជួយជ្រោមជ្រែងរាល់ការងារតូចធំដើម្បីឲ្យអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចលេខនៃលៀបសំណាងគឺលេខ999សូមលោកអ្នកខមមិនលេខ999ដើម្បីយកលៀបសម្បត្តិទេពតាទ្រព្យមាសប្រាក់កែវកងបារមីទេព្រះស្ដេចនេះសេះចេញភ្លាមសេះចេញភ្លាមនឹងមានសំណាងល្អនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមែរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាត្រង់ត្រីធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកំរៃបានក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេឆ្នាំវកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ស្វាយលេខនៃលៀបសំណាងគឺលេខ111សូមលោកអ្នកខមមិនលេខ111ដើម្បីយកលៀបសម្បត្តិអភិជនបារមីទេព្រះស្ដេចញាសៀចេញភ្លាមសៀចេញភ្លាមនឹងនាំសំណាងល្អនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំវករាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសាន
ទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំកុលជ្រូកនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនីលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នីលៀបសំណាងគឺពណ៌ខៀវលេខនីលៀបសំណាងគឺលេខ168សូមលោកអ្នកខមមិនលេខ168ដើម្បីយកលៀបសម្បត្តិអភិជនលុយស្ដុកបារមីទេព្តាស្ដេចនាគសៀចេញភ្លៀមសៀចេញភ្លៀមនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀរចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុលរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកំរៃបានក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេបាទពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីរាប់អាននាទីហោរាសាស្ត្រនៅក្នុងថ្ងៃនេះក៏ដល់ទីបញ្ចប់ខ្ញុំបាទក៏សូមធ្វើការអព្យាស្រ័យរាល់កំហុសខុសឆ្គងដែលកើតមានឡើងនៅអំឡុងពេលនៃការអធិប្បាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកសូមឲ្យពុកម៉ែបងប្អូនដែលនឹងកំពុងតែទស្សនាជួបតែលៀបសំណាងមានប្របធនយុសៈពោពេញទៅដោយសុភមង្គលជារៀងរហូតសូមអរគុណនិងសូមគោរពលាជួបគ្នានៅរាល់វីដេអូបន្តបន្តទៀត